ជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាការដាំកូនស្ពៃក្រញាញ់នៅក្នុងផើងដែលជាផើងដាំហើយខ្ញុំបានទ្រាប់បាតជាមួយនឹងកំទេចកំទីស្លឹកឈើដើម្បីកុំឲ្យដីឆាប់ហាប់ហើយនេះគឺជាដីកំប៉ុស្តដីដាំដែលជាដីល្អហើយយើងយកមកប្រើប្រាស់ក្នុងការដាំស្ពៃក្រញាញ់នេះគឺធ្វើឲ្យស្ពៃយើងទទួលបានសារធាតុធ្វើឲ្យដើមរឹងមាំហើយឆាប់ធំអញ្ចឹងបងប្អូនទាំងអស់គ្នាបានយកដីមកដាក់ចូលនៅក្នុងផើងនេះឲ្យវាសមល្មម 70% មកដើម្បីយើងដាំជាមួយនឹងកូនស្ពៃរបស់យើងហើយកូនស្ពៃរបស់យើងគឺជាកូនស្ពៃដែលយើងបណ្ដុះវាឲ្យវាមានភាពរឹងមាំគឺថាវាឫសល្អដើមក៏រឹងទើបយើងអាចបំបែកវាដាក់នៅក្នុងផើងបានបើសិនជាដើមរាងអន់គឺយើងមិនអាចយកមកដាក់នៅក្នុងផើងបានទេនេះគឺជាកូនស្ពៃដែលខ្ញុំបានបណ្ដុះនៅក្នុងផើងជាមួយនឹងដីដាំដែលល្អវាធ្វើឲ្យកូនស្ពៃក្រញាញ់របស់យើងនឹងមានសភាពបាទល្អហើយរឹងមាំដូចជាឫសប្រព័ន្ធឫសគឺថាវាមានប្រព័ន្ធឫសរឹងមាំអញ្ចឹងយើងអាចដកយកមកដាំនៅក្នុងផើងរបស់យើងបាននៅពេលដែលយើងដាក់ដីដាំកំប៉ុស្តគឺងាយស្រួលក្នុងការដាំជាមួយនឹងស្ពៃខ្លាំងមែនទែនគ្រាន់តែយើងដកមកហើយយើងដាក់ជាមួយនឹងដីដាំគឺវាងាយស្រួលព្រោះវាជាដីដែលមានខ្យល់អុកស៊ីហ្សែនចេញចូលបានល្អនិងមិនងាយហាប់នោះទេហើយខ្ញុំបានដាំហើយខ្ញុំយកទៅដាក់នៅកន្លែងដែលខ្ញុំដាំសួនដំណាំរបស់ខ្ញុំឃើញថាកូនស្ពៃគឺដាក់ត្រឹមតែមួយថ្ងៃគឺវាមិនអន់អីទេនៅពេលដែលយើងដាក់នៅក្នុងម្លប់សិនយើងមិនអាចឲ្យវាត្រូវថ្ងៃភ្លាមៗបាននោះទេ